នេះមកប្រធានបទនៃកិច្ចពិភាក្សារបស់យើងវិញអាដាមធ្វើត្បិតតែឆ្នាំថ្មីក៏ដោយចុះមានសេចក្តីរាយការណ៍មុននេះបន្តិចនឹងថាអ្នកដែលរកស៊ីបង់ខាតជាមួយនឹងពួកអ្នកវិនិយោគមានស្អីគេអ្នកស្រីលេងចិនណាមានអ្នកដតីទៀតអីជាដើមនឹងមានក្រុម CIC អីជាដើមនឹងគឺថានៅតែមិនទាន់ទទួលបានយុត្តិធម៌ធ្វើត្បិតតែមានការចាប់ខ្លួនមេខ្លោងមានលេងចន្ទណាអីនឹងជាដើមចោះក៏ប៉ុន្តែលោកហ៊ុនម៉ាណែតនឹងអះអាងដែលធ្វើឲ្យខ្ញុំនឹងពិបាកនឹងយល់ដែរលោកថាលោកនឹងមិនចាប់ទេមិនធ្វើបាបធ្វើកម្មដល់មេខ្លោងបោកប្រាស់នឹងទេលោកហាក់ដូចជាប្រៀបប្រដូចមេខ្លោងបោកប្រាស់នឹងថាជាមេមន់បើសិនជាចាប់មេមន់នឹងយកទៅស្ងោជ្រក់ទៅវាធ្វើឲ្យមេមន់នឹងលែងពងបានដូច្នេះទុកឲ្យមេមន់នឹងមានសេរីភាពដើម្បីយកពងនឹងដើម្បីយកទៅចែកចាយអីជាដើមតើខ្ញុំមិនដឹងតើមានន័យបែបណាទេក៏ប៉ុន្តែមុននឹងទីជែកគ្នានឹងសូមអនុញ្ញាតចាក់សំឡេងរបស់លោកហ៊ុនម៉ាណែតនឹងតិចមើលឲ្យយើងវិភាគមើលស្អីទៅទុកមន់ឲ្យនៅដើមមានសេរីភាពដើម្បីយកពងមន់យកទៅចែកគ្នានឹងមានន័យយ៉ាងណាហើយតើអាដាមយល់ឃើញបែបណាដែរវិធានការរបស់លោកហ៊ុនម៉ាណែតនេះដូច្នេះសូមស្ដាប់សេចក្តីពាក្យប្រសាសន៍របស់លោកហ៊ុនម៉ាណែតត្រង់នេះបន្តិចបាទយើងមិនអាចយករូបមន្តសម្រាប់មេមន់នោះទេយើងត្រូវធ្វើម៉េចឲ្យមេមន់នៅរស់ដើម្បីយកពងមន់មកឲ្យបងប្អូនប្រជាពលរដ្ឋនេះជាគោលដៅធំតើគេធ្វើអញ្ចឹងដែរទេអាដាមនៅពេលដែលយើងឃើញមានមេអូក្រិតជនទៅបោកលុយគេហើយជាពិសេសយកឈ្មោះលោកហ៊ុនម៉ាណែតនឹងតែម្ដងទៅបោកគេថាក្រុមហ៊ុននេះគឺបង្កើតឡើងដោយមានលោកហ៊ុនម៉ាណែតគ្រប់គ្រងមានលោកហ៊ុនម៉ាណែតនៅពីក្រោយអីជាដើមគាត់ប្រកាសពេញមាត់នឹងហើយទីបំផុតទៅក៏ថាមិនសម្លាប់មេមន់នឹងទេមិនធ្វើទុកមេមន់នឹងទេទុកឲ្យមេមន់នឹងពងយកពងយកចែកប្រជាពលរដ្ឋវិញអញ្ចឹងតើធ្វើទៅកើតទេអាដាមក្នុងករណីនេះមានគំរូមានរូបមន្តបែបនេះដែរទេខ្ញុំឆ្ងល់មែនទែនហើយសោកស្ដាយផងថានាយករដ្ឋមន្ត្រីឈ្មោះហ៊ុនម៉ាណែតនេះនិយាយដូចកូនក្មេងនិយាយដូចមនុស្សអត់ទទួលខុសត្រូវឬអត់យល់អ្វីទាល់តែសោះរឿងនេះជារឿងឆោបបោកក្នុងទ្រង់ទ្រាយធំហើយឆោបបោកបែបនេះបាននៅប្រទេសកម្ពុជាទាល់តែមានអ្នកមានអំណាចអ្នកដែលកាន់អំណាចនៅពីក្រោយបានធ្វើទៅបានពីព្រោះប្រព័ន្ធឆោបោកនេះគឺជាប្រព័ន្ធចោលហើយអ្នកដែលបានរៀនសូត្រចេះដឹងត្រូវដឹងថាមានបទពិសោធន៍នៅប្រទេសដទៃទៀតដែលគេបានឃើញរកឃើញវេកមុខជនអូក្រិតហើយរបៀបឆោបោកនេះគេស្គាល់ហើយគេស្គាល់ក្រយៅហើយរបៀបឆោបោកនេះគេហៅថា Ponzi scheme Ponzi scheme ហ្នឹងគឺរបៀបឆោបោកដែលមាននៅទូទាំងប្រទេសតែគេបង្ក្រាបនៅសហរដ្ឋអាមេរិកគេទៅតែបង្ក្រាបរបៀបឆោបោកនេះដែលរៀបចំដោយលោក Bernard Madoff គឺបានបោកប្រជាពលរដ្ឋអាមេរិកតែរដ្ឋអំណាចសហរដ្ឋអាមេរិកគេបានប្រតិកម្មភ្លាមគេចាប់ Bernard Madoff នេះយកទៅដាក់គុកដោយសារអត់មានទោសប្រហារជីវិតនៅសហរដ្ឋអាមេរិកគេកាត់ទោសឲ្យជាប់គុកជាង100ឆ្នាំហើយបៀកណាម៉ាដូហ្វនេះទើបតែស្លាប់ក្នុងគុកពី3ឆ្នាំមុននេះអញ្ចឹងហើយបានគេយល់ច្បាស់ថាអ្នកដែលប្រើវិធីឆោបបោកបែបនេះគឺมันអាចទៅរកលុយពីអ្វីដែលអ្នកឆោបបោកនេះគេយកទៅចែកចាយគេយកទៅចែកក្រុមគ្រួសារគេប៉ពួកគេមិនងាយរកឃើញទេហើយក្រុមហ៊ុន CIC នៅប្រទេសកម្ពុជានេះដែលឆោបោកប្រជាប្រដ្ឋហ្នឹងគឺយកទៅឲ្យយកទៅសូកអ្នកមានអំណាចនៅស្រុកខ្មែរតាមខ្ញុំដឹងគឺគ្មាននរណាក្រៅពីត្រកូលហ៊ុនសែនមានហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងទេដែលទទួលលុយពីក្រុមហ៊ុន CIC ដែលបោកពីប្រជារាស្ត្រអញ្ចឹងហើយបានលោកហ៊ុនម៉ាណែតគាត់ការពារអ្នកដែលបោកប្រជារាស្ត្រនោះរាប់សិបលានដុល្លារពីព្រោះគាត់បានទទួលលុយពីចោលរដ្ឋអំណាចនៅស្រុកខ្មែរជារដ្ឋអំណាចចោលប្រទេសយើងមិនមែនប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យមិនមែនកាន់លទ្ធិដែលរាស្ត្រជាម្ចាស់ទឹកម្ចាស់ដីទេដែលយើងកំពុងតែអនុវត្តលទ្ធិចោរាធិបតេយ្យគឺចោលអ្នកដឹកនាំប្រទេសហើយអាចោលធំវាការពារអាចោលតូចអាចោលនៅលើកំពូលហ្នឹងគឺវាទទួលសំណូកពីអាចោលតូចតូចអញ្ចឹងអាចោលធំវាត្រូវការពារអាចោលតូចតូចហើយសូមបងប្អូនជនរួមជាតិ
ខ្ញុំស្ដាយណាស់ដែលនិយាយបែបនេះมันងាយរកឃើញទេมันងាយប្រមូលលុយដែលគេលួចពីយើងសងមកយើងវិញទេអ្វីដែលហ៊ុនម៉ាណែតនិយាយនេះគឺគាត់ចង់ចំណេញពេលគាត់ចង់ការពារពួកកូនចៅដែលបានលួចលុយប្រជារាស្ត្រមកឲ្យគាត់ជាមេចៅជាមួយហ៊ុនសែនអញ្ចឹងហើយបានគាត់និយាយបន្លំបង្វែរដានថារឿងពងមន់អីឲ្យមេពន់មេមន់ទៅពងអីឲ្យជន់រងគ្រោះនិយាយបែបនេះឈួតសុតខ្ញុំជឿមនុស្សដែលគ្មានទទួលគ្មានស្មារតីទទួលខុសត្រូវសុំបីតែមួយវិនិច្ឆ័យក៏ខ្ញុំជឿដែរបាទបាទការដែលលោកហ៊ុនម៉ាណែតលើកឡើងថាមិនចាប់មួននោះទេទុកឲ្យមីមួននឹងពងដើម្បីយកពងនឹងមកចែកនឹងមិនមានន័យថាទុកឲ្យមួននឹងដើររកស៊ីបានដដែលព្រោះតើដើររកស៊ីបានអាចពងបានមិនអញ្ចឹងបើសិនជាចាប់ដាក់មកកន្លែងទៅវាអត់ពងបានទេក៏ប៉ុន្តែតើទុកឲ្យមួននឹងនៅមានសេរីភាពដើម្បីដើររកស៊ីហើយដើម្បីចែកពងអីហ្នឹងចែកប្រមាណទៀតទៅបើអ្នកទាំងអស់នោះមួយចំនួនធំនឹងឧទាហរណ៍មានក្រៅតែពីក្រុមហ៊ុន Brilliant City របស់លេងចណ្ណានេះមានក្រុមហ៊ុនលេងណាវត្រាមានក្រុមហ៊ុន CIC ហើយអាយអាដាមជ្រាបឲ្យក្រុមហ៊ុនលេងណាវត្រាដែលដើរទៅឲ្យប្រជាពលរដ្ឋនឹងកក់លុយទិញផ្ទះមកហើយអ្នកខ្លះ4ឆ្នាំ5ឆ្នាំហើយផ្ទះនឹងមិនដឹងនៅតណាក៏ប៉ុន្តែទន្ទឹមនឹងលេងចណ្ណាលេងណាវត្រានឹងពងថ្ងៃទាំងពេញតុកនឹងពងចេញដុល្លារទាំងបាច់នឹងអត់ទៅឲ្យអ្នកដែលយកលុយមកកក់ផ្ទះនឹងទេណាខ្ចប់លុយនឹងយើងឃើញទាំងអស់គ្នាយកទៅឲ្យប្រពន្ធលោកហ៊ុនសែនយកទៅឲ្យអីស្តៀងដោយលោកសំរៀងស៊ីមានប្រសាសន៍មិញនឹងអញ្ចឹងលុយនឹងទីប្រផុតនឹងប្រមូលពីអ្នកស្រុកមកហើយដាក់លើតុកនឹងហើយថតដាក់វីដេអូដាក់ Facebook នឹងចងទាំងបាច់នឹងយកទៅឲ្យលោកជំទាវស្អីកតិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអីនឹងអញ្ចឹងទៅដូច្នេះពាក្យដែលថាទុកឲ្យមន់នឹងនៅមានសេរីភាពដើម្បីទុកឲ្យពងនឹងគឺមានន័យថាពងសម្រាប់តែចិញ្ចឹមក្រុមគ្រួសារតកូលហ៊ុនវិញនឹងមិនអញ្ចឹងអាដាមបើតាមយើងឃើញជំលើកឧទាហរណ៍លេងនវត្រានេះជាឧទាហរណ៍តែថាទុកឲ្យមន់វាពងទៀតនឹងគឺទុកឲ្យមនុស្សខលខូចទៅបោកបញ្ឆោតរះតទៅទៀតគឺមេចៅធំការពារកូនចៅតូចការពារមិនត្រឹមតែមិនឲ្យចាប់យកទៅផ្ដន់ទាទោសតាមច្បាប់ទេការពារឲ្យបើកដៃឲ្យកូនចៅនឹងបន្តរកស៊ីបោករះតទៅទៀតទោះជាក្រុមហ៊ុនគេមួយបញ្ឈប់សកម្មភាពគេនឹងបង្កើតក្រុមហ៊ុនមួយទៀតក្រោមផ្លាកក្រុមហ៊ុនមួយទៀតឈ្មោះក្រុមហ៊ុនមួយទៀតតែមនុស្សដដែលហ្នឹងមេមន់ដែលដដែលហ្នឹងដែលហ៊ុនម៉ាណែតហើយហ៊ុនសែននៅពីក្រោយការពារហ្នឹងគឺមនុស្សដដែលហ្នឹងគេឲ្យរួចខ្លួនដើម្បីឲ្យអ្នកហ្នឹងមានលទ្ធភាពទៅបង្កើតក្រុមហ៊ុនណាមួយទៀតទៅបោកប្រជារាស្ត្រតទៅទៀតនឹងហើយដែលខ្ញុំហៅថាប្រព័ន្ធចៅហើយមិនងាយទេមិនងាយទៅយកលុយដែលពួកចៅនឹងវាលួចវាយកទៅចែកចាយវាយកទៅសូកប៉ាន់ឲ្យហ៊ុនសែនត្រកូលហ៊ុនសែនមិនងាយទៅទារពីត្រកូលហ៊ុនសែនមកវិញទេហើយហ៊ុនសែននឹងក៏យកលុយនឹងយកទៅសូកប៉ាន់បន្តទិញមនុស្សដែលចោះចូលគាត់ឲ្យតំណែងនេះតំណែងនោះត្រូវបើកលុយបើកអីឲ្យគឺថាគេត្រូវការលុយចៅវាត្រូវការលុយកាន់តែច្រើនចៅវាត្រូវលួចរះកាន់តែច្រើនអញ្ចឹងបានអាចៅធំវាត្រូវការពីអាចៅទូចឲ្យអាចៅតូចតូចនឹងទៅលួចពីរះដើម្បីយកមកឲ្យមេចៅធំអញ្ចឹងហើយបានថាអ្នកដែលនិយាយនេះគឺរឿងមន់អីពងអីយកមកសងប្រជារាស្ត្រវិញនឹងគឺឆោតជារៀបបោកគេហើយផលគេទៀតហើយបើគេហ៊ាននិយាយថាខ្លួនពុករលួយប៉ណ្ដឹងថាគេបរិហាគេខ្លួនចាប់គេដាក់គុកទៀតលួចលុយគេហើយហើយបើគេហ៊ាននិយាយការពិតនឹងចាប់គេដាក់គុកទៀតនឹងហើយប្រព័ន្ធចោលនេះគឺប្រព័ន្ធនេះខូចខើហើយអយុត្តិធម៌ជាទីបំផុតបាទក្រៅពីនឹងប្រសាសន៍របស់លោកហ៊ុនម៉ាណែតនេះក៏ប្រហែលជាសម្ដៅទៅលើក្រុមហ៊ុនដតីទៀតដែរក្រៅតែពីក្រុមហ៊ុនលេខណវត្រាក្រៅពីអីនេះខាង CIC នេះក៏អញ្ចឹងដែរបាត់លុយរាប់ខ្ទង់100លានដុល្លារឯណោះគឺថាមកដុំជិត100លានដុល្លារឯណោះដែលគេរកឃើញថាគឺអ្នកមុខអ្នកការជាន់ខ្ពស់មន្ត្រីជាន់ខ្ពស់នៅក្នុងក្រុមហ៊ុន CIC នឹងតែម្ដងដែលផ្ទេរលុយពីក្រុមហ៊ុននេះទៅដាក់ក្រុមហ៊ុនមួយទៀតអីចឹងទៅមកដល់ពេលនេះគឺថាមិនដឹងថាតើអត់មានការស៊ើបអង្កេតមិនដឹងថាស៊ើបអង្កេតនឹងដល់ណាអាចមានការស៊ើបអង្កេតប៉ុន្តែមិនដឹងស៊ើបអង្កេតដល់ណាដែលយើងមិនបានដឹងព័ត៌មានសោះក៏ប៉ុន្តែទន្ទឹមនឹងយើងឃើញមានអ្នកដែលមានឈ្មោះ
ោះល្បីល្បីនៅក្នុង CIC នេះអ្នកខ្លះឡើងទៅធ្វើស្អីមនុស្សនៅក្បែរក្បែរខ្លួនលោកហ៊ុនម៉ាណែតនឹងពេញណាពេញណីអញ្ចឹងទៅហាក់ដូចជាយកខ្នងរបស់លោកហ៊ុនម៉ាណែតនេះទៅការពារស្តៀងនឹងដោយលោកហ៊ុនម៉ាណែតដែលអះអាងថាលោកមិនចាប់ទេមាន់អស់នឹងស្វីត្បិតតែមាន់អស់នឹងដើរច្រាស់គេច្រាស់ឯងដើរទៅចឹកគេចឹកឯងយកទ្រព្យសម្បត្តិគេយ៉ាងណាក៏ដោយចុះទុកឲ្យមាន់នឹងមានសេរីភាពហើយនៅដើរពងអីជាដើមនឹងអាដាមអ្វីដែលខ្ញុំលើកឡើងមកនេះនឹងគ្រាន់តែចង់បញ្ជាក់ថាបើសិនជាយើងរស់នៅប្រទេសដែលមានខឿនសេដ្ឋកិច្ចនឹងរីកចម្រើនដូចនៅសហរដ្ឋអាមេរិកជាដើមគេភ័យណាស់អំពីទំនុកទុកចិត្តរបស់អតិថិជនឬមួយដែលគេហៅថា consumer confidence ទំនុកទុកចិត្តរបស់អ្នកប្រើប្រាស់ទំនុកទុកចិត្តរបស់អ្នកវិនិយោគជាពិសេសវិស័យអចលនវត្ថុឯនេះគឺនាំចូលនៅចំណូលសេដ្ឋកិច្ចនឹងសម្បើមណាស់គេធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យមនុស្សហ៊ានចាយលុយហ៊ានឲ្យមានអចរាចរទឹកប្រាក់នឹងនៅពេលដែលដាក់ទៅបាត់ដាក់ទៅបាត់ដាក់ខ្លះគ្រាន់តែទិញផ្ទះមិនបាច់ដល់ទិញដើម្បីរកស៊ីទេទិញផ្ទះដើម្បីលក់សោះនឹងក៏ដាក់ទៅនឹងក៏បាត់4 5ឆ្នាំហើយមិនដឹងផ្ទះនៅទីណាអ្នកខ្លះដាក់ដើម្បីវិនិយោគទៅក្នុងដូចជានៅក្នុងក្រុមហ៊ុន Brilliant City ឬក្រុមហ៊ុន CIC នេះជាដើមដាក់ទៅដើម្បីសង្ឃឹមថាបានការប្រាក់ហើយស្អាដាក់ទៅនឹងគេយកការប្រាក់នឹងបានមួយខែ2ខែដំបូងគេឲ្យមែនប៉ុន្តែទីបំផុតទៅនឹងក៏លែងបានការប្រាក់ឯលហូតទៅហើយអ្នកដែលលួចលុយរបស់ពួកគាត់នឹងនៅកើហើនៅជុំវិញនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឯនឹងជាដើមតើវាប៉ះពាល់ដល់សេដ្ឋកិច្ចជាតិបែបណានៅពេលណានៅពេលដែលអតិថិជនចាប់ផ្ដើមបាត់បង់ទំនុកចិត្តលែងមានចរាចរទឹកប្រាក់លែងហ៊ានទិញដីលែងហ៊ានដាក់លុយទៅក្នុងការវិនិយោគឯនានាថាតើសេដ្ឋកិច្ចនឹងវាទៅជាយ៉ាងណាទៅនៅពេលដែលប្រជាពលរដ្ឋអ្នកមានលុយចាប់ផ្ដើមបាត់បង់ទំនុកចិត្តក្នុងការរកស៊ីទៅហើយអាដាមមុននឹងឆ្លើយសំណួរនេះខ្ញុំសូមពន្យល់ពីយន្តការនៃរបៀបឆោបោកដែលហៅថា Ponzi scheme របៀបឆោបោកនេះគេធ្វើយ៉ាងដូចនេះគឺគេអះអាងថាមានគម្រោងវិនិយោគថាគម្រោងវិនិយោគនឹងចំណេញច្រើនណាស់ចំណេញលើសលប់គ្មានហានិភ័យអ្វីទេអត់មានរឿងអីភ័យថាខ្លាចបាត់បង់ទេមានតែចំណេញច្រើនហើយដើមគឺធានា 100% អត់មានបាត់ដើមទេតែអាការឬប្រាក់ចំណេញហ្នឹងគឺមានច្រើនសន្ធឹកសន្ធាប់នឹងតែគេអះអាងថាគេមានគម្រោងវិនិយោគមួយសម្បើមណាស់តែគម្រោងវិនិយោគនេះគឺជាការភូតផលប្រឌិតសក់អត់មានគម្រោងអ្វីទាល់តែសោះហើយនៅប្រទេសកម្ពុជាអញ្ញាធម៌ដែលត្រូវតាមដានអ្នកណាដែលយកគម្រោងនឹងយកមកអះអាងប្រកាសប្រកាសដើម្បីប្រមូលលុយពីប្រជារាស្ត្រអញ្ញាធម៌ត្រូវមើលខុសត្រូវត្រូវតាមដានថាគម្រោងនឹងមានមែនពិតប្រាកដគឺអត់បើតាមដានមែនតើគឺឃើញថាអត់មានតើតោះអញ្ចឹងលុយនឹងគេថាគេយកមកឲ្យជាការឲ្យជាប្រាក់ចំណេញគឺលុយនរណាគឺលុយប្រជារាស្ត្រដែលចូលមកជីវដែលចូលមកបង់ដែលចូលមកវិនិយោគអ្វីដែលគេថាវិនិយោគប៉ិនវិនិយោគខ្លាំងខ្លាយណាវិនិយោគហ្នឹងគឺលុយអ្នកដែលចូលមកក្រោយគេយកមកឲ្យបង់អ្នកដែលចូលមកមុនអត់មានចំណេញអត់មានជប់លុយអត់មានចំណេញពីណាតើតោះគឺលុយរះដដែលហ្នឹងគឺគេគ្រាន់តែយកលុយអ្នកដែលចូលមកក្រោយយកមកបង់ជាការប្រាក់ឬមួយជាប្រាក់ចំណេញឲ្យអ្នកដែលចូលមកមុនហើយអ្នកដែលចូលមកគេថាយើងថាចំនួនទី2នេះគឺគេចាំយកលុយពីចំនួនទី3ឲ្យអ្នកចំនួនទី2ហ្នឹងជួយរកអតិថិជនគេមកចូលលុយថែមទៀតគេយកលុយពីអ្នកចំនួនទី2យកមកឲ្យពីចំនួនទី3យកមកឲ្យចំនួនទី2ព្រោះតែចំនួនទី3ហ្នឹងគឺគេនឹងយកលុយពីចំនួនទី4អ្នកដែលចូលមកក្រោយគេបំផុតគេយកមកឲ្យលុយដែលបានចូលមុននឹងបន្តិចហ្នឹងអញ្ចឹងហើយបានលុយហ្នឹងគឺជាលុយយើងតដែលហ្នឹងគេបោកគេយកពីម្នាក់ទៅឲ្យម្នាក់ទៀតមិនមែនចំណេញមិនមែនវិនិយោគអីទេវិនិយោគខ្ចលទាំងអស់អញ្ចឹងគេដឹងអស់ហើយរឿងនេះអាល្បិចនេះគេដឹងអស់ហើយតែអាញាធរនៅស្រុកខ្មែរធ្វើមិនដឹងឬមួយដឹងហើយតែចូលដៃថែមទៀតជាមួយអ្នកដែលប្រព្រឹត្តខុសខូចអញ្ចឹង
ហើយកុំទៅសង្ឃឹមប្តឹងតឡាការសឹកតែគ្នាគេទាំងអស់ហ្នឹងស៊ីលុយពួកចោរទាំងអស់ហ្នឹងបើអាមេធំកំពូលស៊ីលុយធ្វើមេចោរហើយរឿងអីថ្នាក់ក្រុមខំហ៊ានរកយុត្តិធម៌ជូនប្រជារាស្ត្រគឺនៅស្ងាត់ស្ងៀមគឺស៊ីសំណុកសូកប៉ាន់ទៅគឺរាស្ត្រជាអ្នកបង្ខាត់ អញ្ចឹងហើយបានយុត្តិធម៌មិនមានទេមិនអាចមានទេក្នុងរឿងនេះដូចជារឿងអីផ្សេងៗនៅប្រទេសកម្ពុជាទាំងអស់ឥឡូវឆ្លើយមកសំណួរលោកជុនច័ន្ទបុត្របាញ់មិញទង្វើបែបនេះប្រព័ន្ធឆោបោកបែបនេះតុលាការលែងសើចពុករលួយស៊ីសំណូកបែបនេះមិនដែលផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះពីការឆោបោកបែបនេះទេតើឲ្យគេជឿទុកចិត្តយ៉ាងដូចម្ដេចមិនមែនតែខ្មែរគ្នាយើង គេយើងទេដែលឈប់ជឿទុកចិត្តប៉ិនអន្តរជាតិណាអ្នកដែលគេមានលទ្ធភាពគេមានដើមទុនធំគេមានជំនាញគ្រប់គ្រងគេមានទីផ្សារនៅស្រុកគេគេឲ្យផលិតទំនិញនៅស្រុកខ្មែរគេនាំយកទៅលក់នៅស្រុកគេវិញដែលធ្វើឲ្យស្រុកយើងរីកចម្រើនពិតប្រាកដណាគេអត់មកទេគេឃើញច្បាស់បើខ្មែរយើងឃើញច្បាស់អញ្ចឹងហើយអ្នកបរទេសគេប្រយុងប្រុងប្រយ័ត្នណាគេមានអ្នកបច្ចេកទេសជំនាញគេតាមដានស្ថានភាពនៅស្រុកខ្មែរគេឃើញថាបើពុករលួយដល់ឆ្អឹង
ដែលយើងវិនិយោគត្រឹមត្រូវឲ្យប្រជាពលរដ្ឋមានការងារធ្វើត្រឹមត្រូវមានជំនាញខ្ពស់ក្នុងវិស័យការងារទទួលបានប្រាក់ខែច្រើនហ្នឹងគឺបាត់ឱកាសបែបហ្នឹងឱកាសដ៏ល្អបែបហ្នឹងគឺបាត់អស់ រដ្ឋាភិបាលទាំងរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនក្តីរដ្ឋាភិបាលដែលគ្រប់គ្រងដោយលោកហ៊ុនម៉ាណែតនេះក្តីមើលទៅហាក់ដូចជាគណៈរដ្ឋមន្ត្រីនឹងឬមួយរដ្ឋាភិបាលនឹងសឹងតែคล้ายទៅជាជំរំនៃអក្រិតជនអាដាម អ្នកដែលសំឡាប់គេអ្នកដែលបាញ់គេអ្នកដែលគំរាមកំហែងថាបើសិនជានរឯងហ៊ាននិយាយរិះគន់រដ្ឋាភិបាលអ្នកឯងត្រឡប់ទៅប្រទេសកម្ពុជាវិញនឹងធ្វើឲ្យមានគ្រោះថ្នាក់ចរាចរណ៍ដើម្បីសំឡាប់អ្នកនោះទីបំផុតឡើងធ្វើរដ្ឋមន្ត្រីអ្នកដែលបាញ់គេនៅឯបវត្តអីជាដើមបាញ់កម្មករនៅបវត្តអីជាដើមឈូកបណ្ឌិតអីនឹងទីបំផុតនឹងបានក្លាយទៅជាមន្ត្រីនៃរដ្ឋាភិបាលថ្មីអ្នកដែលបោកលុយគេអីជាដើមនឹងទីបំផុតគ
bọc lùi kê ấy chẳng tới kê phát đăng kê phát đo chẳng tới có ai luôn tới ban khai tới chỉ rót lấy khai thì ca ấy chẳng tới đối chứ này dương bình nhận mơ tới rót thập ba rồi bỏ lục hôn mà này đi đây rót thập ba chắc rồi bỏ lục này dụ rót mà thầy hôn sai nâng cái đây nâng cứ hạ đôi chỉ khai tới chỉ chùm rùm này bụ ốc rất chôn bụ ốc khít tờ co nâng tờ vinh đòm ta ta Việt Sna à nà cột bật tế chiệt dương dàng nà tới nửa bê đà nửa khnông ba mà xin đặc nòm nâng à đòm pra bịa thật sất tập bụi chào sất tập bụi đại ốc rất chôn nâng ta Việt tư chi dàng nà tờ vinh tờ Việt Sna à nà cột bật tế chiệt dương hay ta ai à đòm đà chi mơ tờ nâng chi nì mất rùm môi này ca to su nâng ai phư bạp nà đà đòm bây rùm đò Campuchia dương nâng ở chanh bì chùm rùm krom ốc rất chôn tăng ở ní à đòm không chào na cả đời nơi bật tên na cả đời sa mai na cả đời không chào vì miền tây bận chập rồi bảo việc nhóm mình đại khơi không phải bắt xa không chào na đại đất nam bật tên môi chia riêng rõ hốt rập sập rập rồi chả mẹ ăn miền này nơi tây bận chập chào hay nâng chào vì ăn trừ rồi kia bà này miền ả xì thông ả xì tui không chậm nào mê chào thông thông nắng còn mình trâu trâu kia đây vì bố chào khác vì xì chờn vì vì xì lược kê nè hay vì bằng ớt nè đợt trái tiết đây ớt miền ở cát xì đôi bộ crom nè crom mùi tiền chẳng pel vì đi mối cứ pel xì pel xì pel xì pel nè
คือเจ้าให้หนังเจ้าเวียชลุกนี้ให้เจียมันพอดเต้ระบบเจ้าเวียดอลที่บรรจับระบบเวียตามระเบียบหนึ่งให้มันแม่นเมียนแต่เจ้าขนมสก๊อตเจ้าขนมสก๊อตได้ดักนอมประเทศกัมพูชาสับไทยคือโจได้จมวยเจ้ากลายสก๊อตอันนั้นเธอเรื่องนั้นการตัดเงินเธอไทม์เดียดเจ้ากลายสก๊อตคือจนอกครัดอันตรายจริงจึงหาท้าพวกมาเฟียมาเฟียนั้นคือพวกได้โรคซีเคิลโคตรหรอโคตรดังสำลับเกโรคซีเครื่องเงียนโรคซีจวงโดอาวุธจวงโดมนุษย์ไฮเมียนลุยลุยได้โรคซีตามวิธีเคิลโคตรนั้นเกเมียนชราวนะแต่ประเทศได้เมียนฉบับนะเกเมียนนี่จะรอดเป็นประกาศกิจตามด่านอันลุยนั่งจังยกมาติงไอ้ในสกเกมาวิในยกในสกเกสกเกเดียนในการอธิปไตยจะไปได้เดียนฉบับนั้นเกตามด้านกิทาเลยนั้นบาอัดเมียนประพบฉบับหรอมันบันเจ็ดท่ารอกบานปีสกามาเพียบสัจจะเตคือเกสังสายท่าบานปีสกามาเพียบตุจระจังเกอัดเอายกมาใจวีบานตามจัดเองจังให้มันปวดเจ้าពួកចៅអន្តរជាតិហៅថា mafia នោះដែលរកស៊ីតាមរបៀបខិលខូចដែលមានលុយរាប់ពាន់លានដុល្លារពាន់លានដុល្លារគេត្រូវការលាងលុយកខ្វក់ហើយឧស្សាហកម្មដែលបកកែលាងលុយកខ្វក់ជាងគេគឺនៅប្រទេសកម្ពុជាគឺពួកក្រុមចៅក្នុងស្រុកបើកដៃឲ្យចៅក្រៅស្រុកឲ្យពួក mafia មកលាងលុយអញ្ចឹងបានសកម្មភាពនៅស្រុកខ្មែរច្រើនណាស់គឺមកលៀងលុយលៀងលុយនឹងគឺតាមរយៈបនលបែងស៊ីសងកាស៊ីណូតាមរយៈជួញដូរដីធ្លីទិញលក់ទិញលក់ទៅដើម្បីលៀងលុយថាលុយនឹងខ្ញុំបានមកពីការលក់ដីចំណេញពីការលក់ដីមិនមែនបានមកពីការជួញដូរអាភៀនជួញដូរគ្រឿងញៀនទេគឺបានមកពីសកម្មភាពដែលខុសច្បាប់ដូចជាសកម្មភាពចម្រិតចម្រិតតាមប្រព័ន្ធអនឡាញតាមប្រព័ន្ធអ៊ីនធឺណិតគឺមានគេចាប់មនុស្សណាបង្ខំឲ្យធ្វើការឲ្យគេដូចទាសករទាសករហ្នឹងគឺគេបង្ខំឲ្យទៅសម្លុតឲ្យទៅបោកបញ្ឆោតឲ្យទៅចម្រិតមនុស្សនៅទូទាំងពិភពលោកពីព្រោះឥឡូវបងលុយតាមប្រព័ន្ធអ៊ីនធឺណិតដែរប្រមូលលុយបានងាយប៉ុន្តែតាមរបៀបសម្លុតឆោបបោកនេះគឺគេប្រមូលលុយបានហើយអាលុយហ្នឹងគឺជាលុយកខ្វក់ហើយហើយនៅប្រទេសកម្ពុជាសកម្មភាពដែលរីកចម្រើនធំជាងគេគឺការលាងលុយកខ្វក់ហើយការប្រើទាសករឲ្យទៅចម្រិតឲ្យទៅគម្រាមឲ្យទៅបោកបញ្ឆោតអ្នកនៅក្រៅប្រទេសហើយឥឡូវនេះគឺអ្នកដែលគ្រប់គ្រងសកម្មភាពហ្នឹងគឺចិនម៉ាហ្វៀាសំបីតែរដ្ឋអំណាចប្រទេសចិនក៏គេមិនពេញចិត្តដែរថារឿងអីចោលដែលគេតាមចាប់នៅស្រុកចិនរត់មកស្រុកខ្មែរមកយកប្រទេសកម្ពុជាធ្វើជាជំរកដោយលោកជុនច័ន្ទបុត្រមានប្រសាសន៍អញ្ចឹងគឺមកច្រោតកោនតិចណាជាមនុស្សដល់តិចសម្រាប់ពួកចោលអញ្ចឹងហើយបានអត់ហ៊ានធ្វើអីពួកចោលចិននឹងទេពួកចោលម៉ាហ្វៀាចិនទេពួកវាសោកឥឡូវនេះវាទិញសញ្ជាតិជាខ្មែរណាពួកមេចោលចិននឹងទិញប៉ាសពតលិខិតឆ្លងដែនសញ្ជាតិខ្មែរទិញតំណែងទិញស័ក្តិណាទិញស័ក្តិវាត្រួតត្រាវាបញ្ជ្រាបគ្នាវានឹងចូលមកក្នុងរដ្ឋបាលយើងក្នុងកងកម្លាំងប្រដាប់អាវុធយើងដូចជាការពារគ្នាវាហើយរដ្ឋអំណាចហ៊ុនសែនហ៊ុនម៉ាណែតនេះគឺបើកដៃឲ្យចោលម៉ាហ្វៀាចិនធ្វើឲ្យបានតាមចិត្តហេតុរឿងអីបើកដៃពីព្រោះស៊ីលុយអាក្រុមហ៊ុនមួយអាក្រុមហ៊ុនមួយឈ្មោះ Prince អាក្រុមហ៊ុន Prince មានធនាគារមានសកម្មភាពច្រើនលើលុបវាធ្វើអីបានតាមចិត្តគេតាមចាប់វាគេតាមចាប់វាប៉ុន្តែហ៊ុនសែនការពារអត់ឲ្យចាប់ទេពីព្រោះវាឲ្យលុយទៅហ៊ុនសែនវាឲ្យលុយទៅហ៊ុនម៉ាណែតវាចិញ្ចឹមត្រកូលហ៊ុនអញ្ចឹងត្រកូលហ៊ុននឹងជាមេចៅខ្មែរក្នុងស្រុកហើយចូលដៃជាមួយចៅអន្តរជាតិអញ្ចឹងយើងហៅថាយើងពិនិត្យពីប្រព័ន្ធចៅមិនមែនតែប្រព័ន្ធចៅស្រុកខ្មែរទេជាចៅអន្តរជាតិហ្នឹងហើយដែលធ្វើឲ្យរបបចៅរាធិបតេយ្យនឹងវាជិតដល់ទីបញ្ចប់របស់វាមិនមែនតែប្រជារាស្ត្រខ្មែរក្តៅក្រហាយទេរដ្ឋអំណាចនៃប្រទេសដែលគេមានច្បាប់គេមិនពេញចិត្តទេគេថារឿងអីរបបហ៊ុនសែនត្រកូលហ៊ុននេះចូលដៃជាមួយចៅពីស្រុកគេដែលគេតាមចាប់តែរត់មកជ្រកនៅក្រោមផ្លាករបបហ៊ុនសែនហ៊ុនម៉ាណែត
ហើយអ្នកដែលរងគ្រោះណាគឺជនជាតិគ្រប់សញ្ជាតិ ແລະខ្ញុំថាទិសកលដែលគេគេឆោបបោកដែលគេបង្ខំឲ្យធ្វើការឲ្យគេនោះ10ម៉ឺនណា10ម៉ឺនណាទិសកលនោះគឺមកពីគ្រប់សញ្ជាតិហើយប្រទេសនីមួយៗគឺឃើញថាគេមានជនជាតិគេរងគ្រោះហើយដូច្នេះប្រទេសដតីទៀតនោះក៏គេមិនឆោឲ្យដៃដែរឲ្យរបបចោលនៅស្រុកខ្មែរធ្វើបាបជនជាតិគេដូចនៅប្រទេសកម្ពុជាសព្វថ្ងៃបាទអរគុណអាដាមអាដាមអញ្ចឹងប្រជាពលរដ្ឋនឹងមិនបាក់ទឹកចិត្តទេអាដាមអាដាមមានប្រសាសន៍ថាទីបំផុតទ
miên mà nữ lọ mà nữ đại kê sờ lăng dứt để thỏa đại kê sơ chả đất kê mình trong cho ruộng khnông ẩm pư sơ chả đất ta kê mình hiên để dây đây kê còn chân ta robot đại Adam thà chỉ robot cháu nâng bật sinh chỉ Adam vì phía mới tới nâng ai bình chấp ban tới đâu rồi biết nè Adam chúng ta khnông chua cái nắp bạc bị chia chốn hai khnông chấm nâu bờ tê đại kê mình pin chặt pi sạc cam ở phía chào đại hôn sàn quạt cà pia quạt nơi bị cày nâng miên ca chặt đại kia miên bờ tê môi chấm nuốt đại kê mình pin chặt thà sọc mái khai tới chia chấm rớt rồi bảo chào chào đại mau bị sọc kê phong chào đại thưa ao chân chết kê rong kêu phong cứ kê mình nơi sinh mình hai khnông chua cái nắp bạc ở phía chân cam chia khnông chua con cầm lăng và đáp ở vật xong bằng chẹt tha tờ cô hôn nữa nó cứ bàn toát chào cha cha đại miên bọt bị sao đại miên sa mắt đẹp hiệp đại ai đất non bờ tê chia rúm á hôn sáng quạt phát chào tưởng quạt cho chương ai phải cho chương cả lai để miên anh đi pull ai toàn là sao quạt tốc ẩm nát ao tái krosa quạt tờ cô quạt nhẹ tưởng on nữa nè có kê chư chắp khnông chặt cái kia bùi bà răng bì ả nà cút bà tế Campuchia đài khi ông chưa tha nâng miên ổ cả khnông chua cả nạc bạc bà chia chuẩn khnông chua con cầm lăng bà đạp bà vật khnông chua bà chia bà rát khám ai xà manh đầy chư chạp đầy rông khu đòi ổng bữa ả dựt để thoa sập thái nâ nâng miên ca chạp đầy khỉ nâng miên ổ cả mặt đó bê nó có ơn đã chết được khi ông này dì một nâng bản tích ơn đã chết được khi mình pinh chất ở rộp chào ra thập tay nơi bà tế Campuchia có cái chuối chùm rinh ở miền ca vì vọt bạc này đây ca vì vọt bạc này cứ bắn chọc rồi bóp trao ra thực vật tay nơi bệnh tế Campuchia bạn Adam để trên chia sẻ khai bạn Adam miền bắc sa thải ai tây không được bao cả bạn chia chun Campuchia đang mình pin chật phong đã rụm đầy chìm mùi nắng nẹp chia thực vật tay nơi bị cay cả bạn chia chun phong hai nước miền ca kịp sừng cọt AP on ra chia phong đã vừa ở miền ca đào tìm bên chọc nơi rồi bóp đã Adam miền bắc sa thải trao ra thực vật tay chia rồi bóp đã đặt nòm đã cầm cự sa tơ cồn hôn đi bạn ở khi bạn xong ở quân không cả chưa rụm chìm mùi nắng vị chịu ở gì đây này ở cả này có phần này muốn được mình chọc nơi khi bạn xong đỏ sáng bắc sa rồi bao lục mà hát mà คุณทีได้ชิมเมดักนอมครงการเงือบต่อสู้บำราหรมดอกชิดมวยระบบปฏิหารดีลูกมีนภาษาแบบดีชีภาษาอังกฤษลูกถ้า when I despair I remember that all through history the way of truth and love have always won there have been tyrants and murderer and for a time they can seem invincible but in the end they always fallthing of it always បកប្រែថានៅពេលដែលខ្ញុំបាក់ទឹកចិត្តខ្ញុំតែងតែចងចាំថានៅក្នុងប្រវត្តិសាស្ត្រសច្ចភាពនិងភក្តីភាពតែងតែឈ្នះជានិច្ចអាចមានមេដឹកនាំខូខើអាចមានឃាតករទាំងឡាយនៅក្នុងពេលណាមួយនោះពួកគេគិតថាពួកគេមានអំណាចលើសគេលើឯងក៏ប៉ុន្តែទីបញ្ចប់ពួកគេតែងតែបរាជ័យសូមចាំបែបនេះចុះនេះជាប្រសាសន៍របស់លោកមហាថ្មាគុន្ធីបាទដូច្នេះយើងបាទអាយដាមចង់មានប្រសាសន៍បែបណាបន្ថែមទៀតសូមថែមតែមួយម៉ាត់ទេលោកមហាថ្មាកំឌីមានប្រសាសន៍អញ្ចឹងត្រឹមត្រូវណាស់ប៉ុន្តែមានអ្វីមួយទៀតដែលយើងត្រូវយកមកគិតដែរគឺច្បាប់ធម្មជាតិគ្មានបុគ្គលណារស់បានរាប់រយឆ្នាំទេជីវិតមនុស្សណាក៏ដោយនឹងដល់ទីបញ្ចប់របស់វាហើយរបបហ៊ុនសែននេះណាដែលបានបន្តពកូនជឹងរបស់គាត់ហ៊ុនម៉ាណែតឲ្យមកជំនួសគាត់នេះគឺមិនអាចនៅឋិតថេរទេពីព្រោះហ៊ុនម៉ាណែតគាត់ឈរជើងបានដោយសារឪគាត់នៅពីក្រោយគឺហ៊ុនសែនគាត់ឲ្យចាស់ចាស់ដល់ជាទៀតឈប់អស់នៅសល់តែគាត់បណ្ដឹងគេឲ្យឈប់អស់
Yang chớn nó đưa con mong mong chấm nuốt, vận tài con nó miên ở tiệp bồi đấy. Hôn mà này nó cứ quạt cướp cướp quạt đập từng ở đòi miên hôn sai nơi bị khởi hay hay hôn sai quạt rẻ xa đồng này quạt chia bật thiên bật sập hì. Chắc chắc chụp ở nơi sau từ quạt mà này ấy hay con quạt hay à con nó miên à con bảo man này thưa ông bạn này dụ rọt mình tray ấy khúc sau cứ quạt đau cắt đập ẩm nay từng ở sầm rập từ con quạt. Tại bên này hôn sai phơi ca lên cả tuân đây tuân trưởng hôn mà này cả chọc đài. Bị nó bay nhai kia tịch trọc cô hôn nâng mạnh ai mà họ khăn đầm nay chưa trọc cô tế bự bắt ốc bị hôn xa hắn ọt miên là nà ca bia hôn mà nay tiết tế cứ bay nhai ở hơi vì bố hôn mà nay ọt miên sả mắt tập hiếp ọt miên sả đây ọt miên bọt bị sao ọt miên vô hà xa ọt miên ấy tập ọt miên kì chưa miên kì cổ rốt miên kì khlai hôn mà nay tế kì nơi tập khlai hôn xa hắn vì bố hôn xa hắn chìa đầy đó nó hay rộp sập xa mà hơi tế ngày nà ọt bị hôn xa hắn hôn mà nay cả chọc đại có phần tay xong cắt xa à đoàn tạm bất lục hôn mà nay nâng có bà lục hôn mà nay nâng có riêng số tam ơ bà quạt đại ta quạt đại đó đại ta được bây để quạt làng cắt ẩm nay nâng cử tha miên ca vi bà ha miên ca phụ bạp phụ tục bộc mình tăng pi sạc cam bà chân yêu bài tăng pi ong ca xong công sĩ vơ tăng pi bà thiên sạc ma công yêu bà chân ấy chết đào nâng chạp đã cục đại đó đại ta đoàn riêng số tam ơ quạt vẫn tai quạt mình ai khăng đôi ơi quạt đi quạt nó tăng pi khmai cả hòm bằng hát mình đốt mình đa tăng pi khmai cả hòm phát cầm nít khmai cả hòm hôn mà này nó chưng mau khổ ấy đôi chắc kia ắt khai hôn mà này đôi chỉ khai hôn sai nè hai nhà đây nơi trung bình hôn mà này cả đăng đai cả đăng tha rồi bỏ đi ắt cuồng vong này cái prong hai cái tinh sản chiết cái à lui đến cái lui cái bao pi và chia ra để dừng giờ mấy mấy nó cái dọc từ trái trái kia cái từ tinh phía sầm bay cái từ hiếp trong một rồi bỏ cái nơi cây bật cái ao con trai cái tranh kẻ ở hai cái trăm tại hôn sai chấp về nè thưa ca lên cao tiền á tiền năng cứ hôn mà này cho chương lên cho hai chương là bóp để đặt nom đòi trọc cô là hôn sai hôn mà này ní cứ bay nhảy kia cứ rồi liên bên hoài mình vô thế kia là na luôn ba rồi chín năm ấy và chỉ thay một đoàn tiên miền tập về liệt thế đã mấy bằng hàng cả tất bạc nà xong ở quân Adam Samrang si hơi ở quân lộ đường niên cả nhà chỉ bị xe nia retray trong cầu này bị thi bồn trôi năm thay này ở trong bát chun chăn bột tang niêm vị chịu azi sợi tiếng mũ xong buông xuống đã tiêu đa chín năm thay xong mấy lộ đường niên cả nhà lộ thiên cả nạp bạc xong cứ chít Samrang si ở miền số vạn tập hiệp miền số phép miền cô trong năm thay này hơi nâng ở tụt bàn trục chế nơi không càng nghe bài Adam nâng lộ đường niên cả nhà bà khi mà xong ở quân xong chuẩn bị liệt tập này retray xuống đây បាទលោកអ្នកនាងកញ្ញាកម្មវិធីផ្សាយរបស់អាស៊ីសេរីនារីត្រីនេះចាប់តែត្រឹមនេះខ្ញុំបាទសូមអរគុណ